នេះយ៉ាងតាមដងផ្លូវនៅភ្នំពេញហើយហើយចង់ងាប់តាមផ្លូវ139ក្លែនក្រអូបម៉េក្លែនក្រអូបណាចិញ្ចឹមសួរគាត់បងស្រីសូមជំរាបសួរចាសចាសចាជំរាបសួរនៅទីនេះកម្មវិធីអីដែរចាថ្ងៃនេះយើងមានកម្មវិធីការបើកឲ្យចូលទស្សនាដោយសេរីដែលឥតគិតថ្លៃឥតគិតថ្លៃចាឥតគិតថ្លៃមែនដែលឥតគិតថ្លៃមិនចឹងស៊ីម្ហូបអីក៏បានឥតគិតថ្លៃចាឥតគិតថ្លៃទាំងអស់អូយចូលមានលេងហ្គេមមានផ្ដល់រង្វាន់អីផ្សេងផ្សេងអាលេងហ្គេមទៀតចាខ្ញុំមិនប្រកាសលេងហ្គេមទេខ្ញុំប្រកាសញ៉ាំបាយចាញ៉ាំបាយក៏មានដែរឥតគិតថ្លៃដូចគ្នាឥតគិតថ្លៃចាអូខេអូខេចឹងខ្ញុំទៅតាមចាតាមមកគេមិនមកញ៉ាំចឹងអចានេះគឺជាលោកនាយកខាងវិទ្យាស្ថានម្ហូបអាហារកម្ពុជាអជរិបសួរលោកនាយក Hello how are you Bad I'm fine គាត់ឈ្មោះម៉ាក់ខើជានាយកសាលានៅខាងវិទ្យាស្ថានម្ហូបអាហារកម្ពុជាគាត់សុខសប្បាយទេហើយអរគុណច្រើនចាសូមស្វាគមន៍មកកាន់វិទ្យាស្ថានម្ហូបអាហារកម្ពុជាអាតំពុតគឺជាអ្វីខ្ញុំជីកន្លែងដែលយើងរៀនធ្វើម្ហូបទីនេះគឺជាវិទ្យាស្ថានម្ហូបអាហារកម្ពុជាដែលយើងមានទីតាំងនៅចំកណ្ដាលនៃរាជធានីភ្នំពេញអូខេប៉ុន្តែរនីខ្ញុំហៅខ្លាំងពេកដូច្នេះខ្ញុំសូមសួរអំពីកម្មវិធីនេះសិនតើហេតុអ្វីត្រូវធ្វើកម្មវិធីនេះថ្ងៃនេះចៃដនសម្រាប់ខ្ញុំយើងបង្កើតកម្មវិធីនេះឡើងគឺដោយសារតើយើងចង់ឲ្យសិស្សជាពិសេសគឺសិស្សបងប្អូនថ្នាក់ទី12ដែលគាត់អត់ទាន់ស្គាល់ពីសាលាហើយគាត់អាចចូលមកមើលនៅក្នុងសាលាដែលសាលាមានកម្មវិធីពិសេសពិសេសជាច្រើនមានកម្មវិធីសិក្សាល្អល្អសម្រាប់ពួកគាត់ចា៎អញ្ចឹងខ្ញុំសូមញ៉ាំម្ហូបមានម្ហូបអ្វីខ្លះនៅកម្មវិធីថ្ងៃនេះគឺយើងមានម្ហូបអាហារជាច្រើនមានទាំងម្ហូបអាស៊ីមានទាំងម្ហូបអឺរ៉ុបបង្អែមក៏ដូចគ្នាដែរដែលតម្រូវតាមយុវវ័យក៏ដូចជាមនុស្សគ្រប់ប្រភេទគឺអាចញ៉ាំបានដូចគ្នាហើយយើងមានការបង្ហាញជាធ្វើការ៉េមដែលប្រើចំហាយអាសូតជូរ៉ូសគឺអីហាយដ្រូជីនបានន័យថាអាសូតYes ice cream គឺជាប្រភេទជាប្រភេទបង្អែមរបស់អេស្ប៉ាញហើយនឹងមានបង្អែមទាំងអាស៊ីទាំងអឺរ៉ុបជាច្រើនប្រភេទទៀតយើងមានភេសជ្ជៈជាច្រើនប្រភេទទៀតមានទាំងដូចជាទឹកក្រូចនិងភេសជ្ជៈផ្សេងៗជាច្រើនប្រភេទទៀតហើយភេសជ្ជៈក៏អត់គិតថ្លៃដែរចាអត់គិតថ្លៃដូចគ្នាទាំងអស់អូយល្អណាស់ដោយសាររេស្តូរ៉ង់ស្ទើរតែទាំងអស់ពេលគេធ្វើកម្មវិធីអេឬក៏យើងមានកូពុងម្ហូបព្រីបើសិនជាក៏ត្រូវការចេញលុយអញ្ចឹងខ្ញុំសូមញ៉ាំឆើញឆើញមិនគេតើប្រហែលចាន់ទេអញ្ចឹងចាអត់គិតទេគឺញ៉ាំអត់គិតថ្លៃអូយសប្បាយចេះណាស់នៅសារខ្ញុំធ្វើការសារព័ត៌មានថ្មីថ្មីប្រខែតិចតួយ៉ាងណាខ្ញុំធ្វើការខាងសារព័ត៌មានមិនមែនធ្វើការខាងបងរីណៃទេដូច្នេះខ្ញុំដាច់បាយតាំងពី1 2ថ្ងៃខ្ញុំសូមញ៉ាំឆើញណាចាអាចញ៉ាំបានយើងឡើងលើអញ្ចឹងអូខេអាច All right let's go to the first floor okay. យើងឡើងជណ្ដើចានេះយើងឡើងជណ្ដើទៅជាន់ទី1ដែលជាន់ទី1នេះគឺជាភោជនីយដ្ឋានសម្រាប់សិស្សក៏ដូចជាភ្ញៀវផ្សេងផ្សេងក៏អាចមកញ៉ាំនៅភោជនីយដ្ឋានបានណាចាអាគារនេះដូចថ្មីមែនទៅចាថ្មីស្អាតអស់ឧបករណ៍កាប់ដុតមេដៃចាយើងត្រូវការមានមេដៃដើម្បីចូលដើម្បីអានេះធម្មតាម៉ាស៊ីនដុតមេដៃវាឆ្លើយថាម្ដងទៀតចាម្ដងទៀតសម្រាប់ខ្ញុំសុំសាក់សាក់បាននេះអត់បានខ្ញុំអត់បានមានតែអ្នកធ្វើការនៅនេះហ៎ចាបងទៅពេលដែលបងសាក់វានឹងបន្តែខ្ញុំសុំលឺសំឡេងម្ដងទៀតម្ដងទៀតអូខេចឹងខ្ញុំផ្ដឹកម្ដាយកន្លែងនេះហ៎ Please try again ហ៎ភាសាអីនេះអឺអាហ្នឹងបានន័យថាបងចូលអត់បានទេប៉ុន្តែបើខ្ញុំចូលបាន
Okay. Thank you. Okay. ម្នាក់ទៀតគាត់ជួលជាមួយយើងគាត់មានដុតមេដៃហ៎ចាគាត់បុគ្គលិកឲ្យយើងអូខេឥឡូវនេះខ្ញុំកំពុងធំក្លិនដូចមហូបឈ្ងុយឆ្ងាញ់ខ្ញុំសូមញ៉ាំសិនហើយខ្ញុំសួរសំណួរបន្ថែមតាមក្រោយ Yes please. ដែលជាមហូបដែលជាចំណង់ចំណូលចិត្តបងអាចញ៉ាំបានអូយខ្ញុំមហូបអេក៏បានណាហើយតែឆ្ងាញ់ឆ្ងាញ់ណាអរគុណ chef សម្រាប់មហូបទាំងអស់ដែលឈួនឆ្ងាយដែលខ្ញុំទៅញ៉ាំអំបញ្ញមិញ You welcome សូមមេតាលោក Chef Marcus ជួយខ្ញុំទស្សនាសាលារៀននេះនៅទីនេះយើងកំពុងមកដល់កន្លែងណាកន្លែងនេះគឺជាជាន់ទី1សម្រាប់ភោជនីយដ្ឋានយើងមានកន្លែងញ៉ាំអាហារនៅខាងមុខយើងមានកន្លែងនេះគឺសម្រាប់សិស្សគាត់រៀនអនុវត្តធ្វើម្ហូបគឺនៅកន្លែងនេះចានៅទល់មុខយើងនេះគឺគេហៅថាផ្ទះបាយក្តៅសម្រាប់ធ្វើម្ហូបចាមានបរិក្ខារទំនើបទំនើបជាច្រើនហើយនៅគៀនខាងនោះគឺសម្រាប់បន្ទប់ធ្វើម្ហូបត្រជាក់ដូចជាធ្វើសាឡាត់ធ្វើអីនោះយើងធ្វើនៅខាងហ្នឹងហើយនៅខាងនោះមួយទៀតគឺបន្ទប់ធ្វើនំនំប៉័ងនំខេកគឺធ្វើនៅខាងគៀននោះចាហើយបន្ទប់ខាងក្រៅមួយទៀតបន្ទប់សម្រាប់រៀបចំអាហារត្រីសាច់បន្លែនោះគឺធ្វើនៅបន្ទប់cooking សតែស្អាតអស់សង្ស័យថាអនាម័យខ្លាំង Hygiene is very important in យើងផ្ដោតសំខាន់ទៅលើអនាម័យខ្លាំងនៅយើងចាដោយសារតែយើងជំនិច្ចការយើងមានយើងតែងតែបោះសម្អាតជូតយ៉ាងស្អាតហើយយើងមានបន្ទប់មួយយ៉ាងធំដែលបន្ទប់ទៅដោយគ្រឿងសម្អាតដូចជាសាប៊ូដូចជាសារធាតុផ្សេងផ្សេងនេះយើងសម្រាប់ clean ចក្រានខ្លួនរបស់យើងហើយនៅយើងបានវឹកវើដូចជាបង្រៀនដល់សិស្សតាក់ទងជាមួយនឹងមានទាំងអនាម័យម្ហូបអាហារអនាម័យលើការសម្អាតហើយយើងមានវគ្គពិសេសដល់ពួកគាត់ផងដែរចាហើយគាត់រៀនអី Safe food បើប្រើគីមីច្រើនដូចនេះម្ហូបមិនឆ្ងាញ់ We only use ធ្វើបើតែយើងមានប្រើឧបករណ៍លាងសម្អាតអីមែនផ្សេងផ្សេងមែនក៏ប៉ុន្តែគឺយើងប្រើតាមស្តង់ដាយើងប្រើកម្រិតមួយដែលត្រឹមត្រូវអញ្ចឹងវាអត់មានកម្រិតអីដែលថាលើសគួរឲ្យប៉ះពាល់ដល់សុខភាពឬអត់អីអញ្ចឹងគីមីទាំងអស់នោះមិនមែនដើម្បីពិសាទេចាចាអត់ទេខ្ញុំឃើញថាមានច្រើនជាន់ខាងលើគឺអីទៀតon the second floor basically ចំណុចទី2គឺយើងមានសម្រាប់ថ្នាក់រៀនទ្រឹស្ដីដោយសារតែចំណុចទី1នេះរៀនអនុវត្តអញ្ចឹងពេលសិស្សគាត់រៀនទ្រឹស្ដីគាត់ត្រូវទៅឡើងទៅរៀននៅចំណុចទី2អូខេខ្ញុំជំសុំទៅមើលបាននេះ All right let's go to the second floor អូខេយើងចេញត្រូវការផ្លិតមេដាយម្ដងទៀតចាចុចប៊ូតុងអូខេតើសាលារៀននេះតើបច្ចុប្បន្នសាលារៀនណាគេធ្វើសម្រាប់នរណាគេខ្លះដោយសារតើកលេចមើលឃើញថាប្រទេសកម្ពុជាបច្ចុប្បន្នគឺមានការរីកចម្រើនអុយទឹកមេដៃម្ដងទៀតសុខភាពខ្លាំងមែន So ទីទៀតនឹងគឺមានការរីកចម្រើនយ៉ាងខ្លាំងទៅលើវិស័យទេសចរណ៍ចា៎អញ្ចឹងហើយយើងឃើញថាវិស័យចុងភៅនៅប្រទេសកម្ពុជាគឺនៅមានការកង្វះខាតចុងភៅដែលមានការទទួលស្គាល់ជាអន្តរជាតិអញ្ចឹងហើយបានជាស្ថានម្ហូបអាហារកម្ពុជាចាសម្រាប់ចិត្តមកបោះទីតាំងនៅស្រុកខ្មែរនេះគឺដើម្បីផ្ដល់ជូនទៅដល់ក្មេងៗជំនាន់ក្រោយដែលមានចំណង់ចំណូលចិត្តចង់ក្លាយជាចុងភៅអាជីពគឺគាត់អាចអញ្ជើញមកចូលរៀនបានខ្មែរយើងចេះធ្វើម្ហូបតាំងពីយូរអង្វែងហើយតើវិញយើងត្រូវការបង្កើតសាលារៀនធ្វើម្ហូបយ៉ាយូណូនិយាយទៅការធ្វើម្ហូបនៅផ្ទះជាអ្នកចេះធ្វើម្ហូបហើយនឹងចង់ធ្វើអាជីពគឺខុសគ្នាដោយសារតើយើងចេះធ្វើម្ហូបនៅផ្ទះយើងគ្រាន់តែចេះធ្វើជាធម្មតាចាអនុវត្តប៉ុន្តែយើងរៀននៅសាលាយើងរៀនទាំងទ្រឹស្ដីរៀនទាំងអនុវត្តគឺមានរៀនតាំងពីគណនេយ្យរៀនតាំងពីរបៀបរៀបចំរៀនតាំងពីអនាម័យគឺរៀនជាច្រើនប្រភេទដែលគាត់ពេលដែលរៀននៅសាលាហើយគឺគាត់អាចដាក់ពាក្យទៅធ្វើការនៅតាមសន្តិការគេលំដាប់
ផ្កាយក៏ដូចជានៅក្រៅប្រទេសពីព្រោះអីយើងតាមសន្តានគេលំដាប់ផ្កាយធំធំក៏ដូចជាក្រៅប្រទេសត្រូវទៀមទាឲ្យមានសញ្ញាបត្រក៏ដូចជាឲ្យគាត់ចេះនៅជំនាញជាច្រើនប្រភេទក្រៅទៅពីការធ្វើតាមណាតាមខ្ញុំញល់សាលារៀននេះមិនមែនបង្រៀនឲ្យមេផ្ទះទេមិនមែនគ្រាន់តែបង្រៀនឲ្យខ្លាយជាចុងភៅគឺបង្រៀនឲ្យខ្លាយជាមេចុងភៅអញ្ចឹងThis school is not នៅទីនេះយើងមិនបង្រៀនត្រឹមតែស្ត្រីមេផ្ទះត្រឹមតែវគ្គខ្លីៗចា៎គឺយើងមានបង្រៀនជាចុងភៅស្តង់ដារអន្តរជាតិអញ្ចឹងពេលដែលគាត់ចាប់នៅនេះហើយគឺគាត់អាចបន្តទៅរៀនឬក៏ធ្វើការបន្តនៅក្រៅប្រទេសបានខ្ញុំអត់មានបាក់ឌុបទេខ្ញុំចុះឈ្មោះបានទេYes, basically. លក្ខខណ្ឌរបស់យើងគឺចូលរៀនបានលុះត្រាតែគាត់រៀនចប់ទី12ធ្លាក់បាក់ឌុបក៏បានជាប់បាក់ឌុបក៏បានតែមួយទៀតបើសិនជាគាត់រៀនអត់ដល់ទី12គាត់អាចចូលរៀនបានដូចគ្នាចា៎ក៏ប៉ុន្តែគាត់អត់បានទទួលសញ្ញាបត្រជាន់ខ្ពស់ទេគាត់បានទទួលត្រឹមតែវិញ្ញាបនបត្រពីខាងសាលាបើសិនជាខ្ញុំចង់ចុះឈ្មោះឥឡូវនេះដើម្បីចូលរៀននៅខែតុលាឆ្នាំ2019ខាងមុខនេះខ្ញុំត្រូវធ្វើអ្វីThe requirement is a basic English language. Because our courses are all in English. Because our courses are all in English. And you should have at least 10 years of schooling. Okay, now, I'm going to learn the language. And I'm going to learn the language. I'm going to learn the language. I'm going to learn the language. And I'm going to learn the language. And I'm going to learn the language. I'm going to learn the language. And I'm going to learn the language. See, Chra, Hope, Nyam,ពីសាទទួលទានស្រស់ស្រោបសោយឆានបរិភោគ In English only eat ហេបើប្រែសិនទៅ In English only eat and we can បើប្រែទៅ Just eat I translate to him We have a lot of word but in English we have only one word is eat អូយពិបាកម៉ែនីយ៉ាន់ខាន7មករាសាព័ត៌មានថ្មីៗ.com